ដោយសម្ដីខ្លះខ្លាញោមបាសិកាជួយសផលហើយយើងញោមមានសម្ដីខ្លះខ្លាបានរៀបចំគឺជាជាសង្ឃទេព្រឹទ្ធហើយជាលោកនេះញោមរៀបចំកាហ្វេជាប្រសងក្នុងវត្តអង្គកាន់នេះទៅដល់តាជំនឿណាចង់ឲ្យទាំង100អង្គទាំងតែ100អង្គតែកាហ្វេនេះគឺ100ជែកខ្ញុំគិតថាត្រូវតែយកមកពីបានឡប់វាបងណាមកនឹងចាំងឡប់វាបងបងតបានទៅជាអី